នៅក្នុងភូមិមួយមានបុរស២នាក់ឪពុកនិងកូនបានប្រកបរបរចិញ្ចឹមសត្វពាហនៈដើម្បីយកទៅលក់នៅឯផ្សារជារៀងរាល់ថ្ងៃពួកគេខិតខំថែរក្សាសត្វលាទាំងនោះខ្លាំងណាស់ក្រោយមកដើម្បីឃើញសត្វលាទាំងអស់កំពុងតែរីកធំធាត់ហើយនោះក៏មិនបង្អង់យូរឡើយក៏បានប្រញាប់ប្រញាល់យកលាមួយក្បាលយកទៅលក់ដើម្បីបដូរជាប្រាក់យកមកវិញណែណែព្រឹកស្អែកនេះពួកគិតថានឹងយកលាដែលពួកយើងខិតខំចិញ្ចឹមមកយកទៅលក់នៅឯផ្សារក្រែងនឹងបានប្រាក់កាសខ្លះមកចិញ្ចឹមគ្រួសាររបស់យើងព្រោះពុកក៏មើលឃើញថាលាមួយក្បាលនោះវាក៏ធំធាត់ណាស់ទៅហើយដែរបើយើងមិនលក់វានៅពេលនេះខ្លាចក្រែងវាស្រកសាច់ទៅវិញច្បាស់ជាខាតដើមមិនខាននោះទេបាទពុកស្រេចទៅលើពុកគិតទៅចុះបើអញ្ចឹងយើងនឹងចេញដំណើរនៅព្រឹកស្អែកនេះលុះព្រឹកស្អែកមកដល់ទាំងពីរអ្នកឪពុកនិងកូនក៏បាននាំយកសត្វលាមួយក្បាលចេញទៅនៅពេលធ្វើដំណើរបានពាក់កណ្ដាលផ្លូវដែលខ្លាចសត្វលាមួយក្បាលនោះហេវហត់អស់កម្លាំងនិងស្គមរីនរៃលោកពំបានថ្លៃទាំងពីរអ្នកឪពុកនិងកូនក៏ចាប់សត្វលានោះចងសែងវិញម្ដងលុះធ្វើដំណើរចូលដល់ក្នុងភូមិកាណាអ្នកស្រុកទាំងពួងឃើញហើយក៏នាំគ្នាសើចចំអកហ៎តើពីរអ្នកឪពុកនិងកូននេះឈួតទេឬលានោះវាជាសត្វពាហនៈសម្រាប់យកមកជិះទេតាម្ដេចក៏យកមកសែងដូចជាជ្រូកដូចជាក្ដាន់ទៅវិញមែនហើយមែនហើយដោយសារតែខ្មាស់នៅពាក្យតេះឌីរបស់អ្នកភូមិទាំងពីរអ្នកឪពុកកូនក៏បានស្រែកចំណងលានោះមែនហើយពួកយើងពិតជាឆោតល្ងង់ខ្លាំងណាស់គ្មានអ្នកណាគេសែងលាដូចជាយើងនោះទេបើអញ្ចឹងកូនប្រុសឯងជិះវាចោះទុកឲ្យពុកជាអ្នកដើរបានហើយក្រោយចេញផុតពីផ្ទះអ្នកភូមិបានបន្តិចក៏បានជួបនឹងអ្នកដំណើរម្នាក់ចំណែកអ្នកដំណើរម្នាក់នោះកាលបើបានឃើញដូច្នោះហើយក៏និយាយពាក្យតេះឌីឡើងយីក្មេងប្រុសម្នាក់នេះអីក៏អកតញ្ញូម្លេះឪពុកខ្លួនចាស់ជរាបែរជាឲ្យដើរនឹងដីចំណែកខ្លួនក្មេងខ្ចីបែរជាជិះលើលាទៅវិញមើលទៅដូចជាមិនសមទំនងទាល់តែសោះដោយលឺពាក្យតេះឌីដូច្នោះពួកគេក៏កាត់ចិត្តអៀនខ្មាស់ឡើងពេលនោះបូរ៉ាជាឪពុកក៏ឡើងជិះលើខ្នងលាជាមួយកូនប្រុសរបស់គាត់លុះធ្វើដំណើរមកដល់ក្បែរផ្ទះលោកមេភូមិអ្នកស្រុកឃើញហើយក៏នាំគ្នាស្ដីបន្ទោសអីមិនក៏ពីអ្នកឪពុកនឹងកូននេះគ្មានចិត្តធម្មតាអីម្លេះកូនលាទូជយ៉ាងនេះមិនក៏នាំគ្នាជីកទៅកើតមិនសមតំណងទាល់តែសោះទាំងពីរអ្នកឪកូនកែត្រូវអ្នកស្រុកជេរស្ដីហើយនោះទើបកើតចិត្តក្តៅក្រហាយក៏ប្រទូតបតវិញជាហេតុធ្វើឲ្យមានចំនួនកើតឡើងដោយសារបញ្ហារឿងក្តីដោះស្រាយពុំណាច់ស្រាច់ពួកគេក៏បាននាំគ្នាទៅជួបលោកមេភូមិដើម្បីធ្វើការជម្រះក្តីឲ្យជម្រាបលោកមេភូមិពីរអ្នកឪពុកនគរនេះជាមនុស្សគ្មានធម៌មេត្តាខ្លាំងណាស់សូមលោកមេភូមិជួយរកយុត្តិធម៌ឲ្យពួកយើងផងដោយលោកមេភូមិពុំទាន់នឹងច្បាស់អំពីដំណើររឿងរ៉ាវក៏បានចិត្តជីកដេញដោលអំពីដើមហេតុនៃចំនួនមួយនេះក្រោយស្ដាប់ការរៀបរាប់របស់ពួកគេរួចមកលោកមេភូមិក៏បានសម្រេចក្តីឡើងណាហើយណាហើយអ្នកទាំងអស់គ្នារឿងនេះគ្មានអ្នកណាម្នាក់ខុសអ្នកណាម្នាក់ត្រូវនោះទេវាគ្រាន់តែជាការយល់ច្រឡំរបស់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះបើតាមការរៀបរាប់របស់លោកតាខាងនេះគឺគាត់គ្រាន់តែចង់គេចពីពាក្យនិន្ទារបស់អ្នកស្រុកទេតាចំណែកឯមាណពនេះវិញក៏មិនខុសដែរគឺនិយាយមកតាមការមើលឃើញនឹងភ្នែករបស់គេដូច្នេះរឿងក្តីនេះមិនមានអ្វីធំដុំនោះឡើយឥឡូវចូលលោកតាបណ្ដាលានេះដូចពេលមុនវិញទៅចុះព្រោះវាជាសត្វពាហនៈដែលអត់ធន់នឹងថ្មើរជើងនេះទៅហើយមិនអាចស្រកគីឡូព្រោះតែដើរប៉ុណ្ណឹងនោះទេរីឯមាណពឯងវិញក៏ត្រូវត្រឡប់ទៅបំពេញការងាររបស់ខ្លួនឯងវិញដែរបន្ទាប់ពីចំនួនបានដោះស្រាយរួចទាំងពីរអ្នកឪពុកនិងកូនក៏យកលីរបស់ខ្លួនចាក់ចេញទៅចូលកុំបណ្ដោយឲ្យភាពល្ងងខ្លៅឬកំហឹងបំផ្លាញសេចក្តីសុខរបស់យើងនោះឡើយ